ទស្សនិកជនជាទីមេត្រីអ្នកនាំពាក្យក្រសួងបានចេញមុខទាត់ចោលព័ត៌មានคล้ายๆប្រដិតថាឧបនាយករដ្ឋមន្ត្រីម៉ែនសំអនកំពុងមានបញ្ហាសុខភាពធ្ងន់ធ្ងរនិងអំពាវនាវឲ្យសមាជិកតាមស្វែងរកចាប់ខ្លួនជនដែលប្រដិតព័ត៌មាននេះបន្ទាប់ពីមានជនអនាមិកមួយចំនួនបានប្រឌិតព័ត៌មានคล้ายๆបង្ហោះក្នុងបណ្ដាញសង្គម Facebook ថាឧបនាយករដ្ឋមន្ត្រីម៉ែនសំអនរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចកំពុងមានបញ្ហាសុខភាពធ្ងន់ធ្ងរនោះនៅពេលនេះអ្នកនាំពាក្យក្រសួងបានចេញមកទាត់ចោលទាំងស្រុងនូវការប្រឌិតព័ត៌មានคล้ายๆទាំងនោះនិងបញ្ជាក់ថាឧបនាយករដ្ឋមន្ត្រីម៉ែនសំអនកំពុងមានសុខភាពល្អបរិបូរណ៍និងបំពេញការងារយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលកម្ពុជានិងចោះជួយប្រជាពលរដ្ឋតាមមូលដ្ឋានសេចក្តីបំភ្លឺរបស់អ្នកនាំពាក្យរបស់ក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2019បានចាត់ទុកការប្រឌិតព័ត៌មានคล้ายๆអំពីសុខភាពរបស់ឧបនាយករដ្ឋមន្ត្រីម៉ែនសំអនគឺជាចេតនាបំបែកបំបាក់ផ្ទៃក្នុងរាជរដ្ឋាភិបាលកម្ពុជានិងថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាអ្នកនាំពាក្យបានបញ្ជាក់ថាសូមច្រានចោលនៅព័ត៌មានคล้ายๆទាំងនេះយ៉ាងដាច់អហង្ការនិងសូមឲ្យជនទាំងនេះបញ្ឈប់ការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមរបស់ខ្លួនដើម្បីប្រឌិតព័ត៌មានคล้ายๆបែបនេះជាបន្តនិងសូមមេត្តាប្រកាន់ខ្ជាប់ក្រមសីលធម៌វិជ្ជាជីវៈសីលធម៌ផ្ទាល់ខ្លួនឈប់ចែកចាយព័ត៌មានបំភ្លឺដែលធ្វើឲ្យបាត់បង់ទំនុកចិត្តពីសាធារណជនជាមួយគ្នានេះអ្នកនាំពាក្យក្រសួងក៏បានអំពាវនាវដល់សមាជិកពាក់ព័ន្ធវែងមុខរកជនអនាមិកទាំងនោះមកផ្ដន្ទាទោសតាមច្បាប់ជាធរមាន